បាទសួស្តីបាទកូនទាំងអស់គ្នាជាទីមេត្រីឥឡូវនេះមកដល់ទៀតហើយបាទជ្រុងមួយនៃគំនិតក្នុងការស្វែងយល់អំពីរឿងរាមកេរ្តិ៍សម្រាប់សិស្សទូទៅជាពិសេស specially នោះគឺសម្រាប់កូនថ្នាក់ទី12ដែលជាឆ្នាំកន្លងនាខែសីហា21 22ខាងមុខនេះអញ្ចឹងខ្ញុំបានពំនាំនៅការសង្ខេបខ្សែទី4ដោយខ្លីដើម្បីកុំឲ្យយើងធុញពេកខ្សែនេះនឹងរាយរាប់ប្រាប់អំពីឆាកប្រយុទ្ធរវាងស្វានិងក្របីទូភីដែលមានលក្ខណៈធ្វើសង្គ្រាមស៊ីសាច់អង្គាមឆ្អឹងចឹងណាបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាខ្ញុំនឹងចែកចាយនៅការសង្ខេបដូចតទៅរឿងរាមកេរ្តិ៍ខ្សែទី4បាទខ្សែទី3បានបញ្ចប់នៅត្រង់បាទបើគេត្រង់ណាត្រង់ក្រុងរាពណ៍បាទបានចូលទៅកាត់មុខអាស្រមនាងសីតាដែលកំពុងនៅម្នាក់ឯងក្រោយពេលដែលព្រះលក្សណ៍ចាក់ចេញទៅជួយបរិមដោយសារតែការឮសំឡេងយៈមហារាជដែលកាលាជាប្រើមាសនោះគាត់បានស្រែកបន្លំធ្វើជាសំឡេងបរិមអញ្ចឹងជាការបន្តគឺសូមជូនរាមកេរ្តិ៍ខ្សែទី4បាទនៅពេលនោះក្រុងរាពណ៍ដែលបានប្រែកាលាជាតាបោះដើរកាត់អាស្រមរបស់នាងសីតាដែលមានសទ្ធាជ្រះថ្លាក៏បក់ដៃហៅដើម្បីចង់ដាក់សទ្ធាមួយចំនួនអញ្ចឹងក្រុងរាពណ៍យល់ថានៅក្នុងអាស្រមវាមានសីមាសិលដែលមិនអាចចូលទៅបានគឺខ្លាចឆេះក៏ប្រើល្បិចកិច្ចឧបាយវិញថាឧបាសិកាជាស្រីអាត្មាជាប្រុសកាលណាអាត្មាចូលដល់អាស្រមវាមិនសមនឹងភ្នែកទេបើអំណាចនឹងមានសទ្ធាជ្រះថ្លាហើយសូមឧបាសិកាចេញមកក្រៅមកពេលហ្នឹងនាងសីតាក៏ហាក់ដូចជាភ្លេចបណ្ដាំរបស់បរិមដោយនឹកគិតក្នុងចិត្តថាប្រហែលជាមិនអីទេពីព្រោះគាត់ជាតាបោះជាឥសីដ៏សកុតសកុំអញ្ចឹងនាងសីតាក៏ចាក់ចេញផុតពីអាស្រមសីមាសិលនោះក្រុងរាពណ៍ពេលនោះក៏ធ្វើជាប្រើសម្ដីអួតសរសើរពីសម្រស់របស់នាងសីតាថានាងហេតុអីបានជាកើតមកស្អាតម្លេះមិនគួរណាស់រស់នៅក្នុងព្រៃតែឯងក៏ដោយកដែងបែបនេះទេសមណាស់តែធ្វើជាខុនជានាងជាជំទាវឬជាប្រពន្ធចុងរបស់យើងទៅផ្សំយើងប្រាប់នាងទៅចោះយើងចង់មានអណ្ដាត1សែនភ្នែក1លានទុកក្រន់តែមើលនឹងសរសើរពីសម្រស់របស់នាងក៏មិនអស់ចិត្តដែរពោលគឺសភនភាពនៃសម្រស់របស់នាងបានរះបំភ្លឺជីវិតខ្ញុំទៀតដូចព្រះអាទិត្យរះបំភ្លឺលើចក្រវាឡអញ្ចឹងនេះគ្រាន់តែជាការខ្លែងពាក្យទេដើម្បីក្រុងរាពណ៍អត់មានទេតែក្នុងន័យអញ្ចឹងបាទពេលនោះនាងសីតាក៏ហាក់ដូចជាភ្ញាក់ខ្លួនស្រាប់តែលាន់មាត់ថាលោកឯងការពិតគឺជាឥសីខូចខលអសិលធម៌សោះយើងប្រាប់ណាគុំនិយាយឆ្លើយប្រេះណាស់ប្រយ័ត្នបរិមស្វាមីរបស់យើងមកតន់អ្នកឯងនឹងត្រូវខ្សែជីវិតហើយពីព្រោះស្វាមីយើងខ្លាំងណាស់អញ្ចឹងក្រុងរាពណ៍ក៏សើចហួសពេលហើយនៅពេលដែលផ្ទុះសំណាយក្រុងរាពណ៍ក៏បានពោឆក់3នាងសីតាហោះទៅកាន់អាកាសវេហាដើម្បីតម្រង់ទិសដៅទៅក្រុងលង្កាហើយនៅពេលដែលគាត់ចាប់ដើមពោ3ឆក់នាងសីតានោះក្រុងរាពណ៍បានកាឡាខ្លួនធ្វើជាយៈទស្សកម្មដែលមានមុខ10ដៃ20ជើង20ធ្មេញ320និងសាំស៊ីង10បាទនិយាយពេលនោះក្រុងរាពណ៍ដែលកំពុងធ្វើដំណើរលើអាកាសវេហាគេក៏ផ្អាកដំណើរការមួយសន្ទុះហើយថ្លែងអំពីព្រះលក្សណ៍ទៅជួបបរិមទៅដល់ក៏នឹកឃើញថាចាញ់កលល្បិចរបស់គេហើយបរិមក៏ស្ដីបន្ទោសឲ្យអាណិតយ៉ាងខ្លាំងហើយក៏បញ្ញាប់បញ្ញាល់មកអាស្រមជាបន្ទាន់តែពេលមកដល់ត្រូវបាត់នាងសីតាព្រាមព្រះរាមបានសោយសោកបោកខ្លួនដួលលើព្រះធរណីរហូតតតែសន្លប់ងើបពីសន្លប់ទើបដើររកនាងសីតាទុកដំណើរការសកម្មភាពបរិមមួយលើនិយាយអំពីក្រុងរាពណ៍ដែលកំពុងចរយាត្រាតាមអាកាសវេហានោះស្រាប់តែបានមួយសន្ទុះក៏ជួបប្រទះជាមួយនឹងគ្រុឌម្នាក់គេហៅបាក់សីគ្រុឌឈ្មោះចេតាយុនោះគឺជាមិត្តសម្លាញ់ដ៏ជិតស្និទ្ធរបស់ព្រះបាទទសរថដែលត្រូវជាបិតារបស់ព្រះរាមហើយចេតាយុមើលស្គាល់ច្បាស់ថាស្រីដែលនៅក្នុងដៃក្រុងរាពណ៍នោះគឺជាបុត្រសុនិសារបស់សម្លាញ់ខ្លួនអញ្ចឹងក៏ទៅពាំងផ្លូវយៈឈប់សិនយៈចង្រៃបើឯងចង់បន្តដំណើរទៅមុខត្រូវទុកនាងនៅទីនេះសិនអាគ្រុឌសូឯងបើកផ្លូវឲ្យយើងបើបំណុលទេឯងនឹងទៅស្លាប់ដូច្នេះឆាកប្រយុទ្ធក៏កើតមានឡើងរវាងយៈនិងគ្រុឌនៅលើអាកាសវេហាប្រយុទ្ធទេមួយសន្ទុះហាក់ដូចជាមិនតាន់ឈ្នះចាញ់ក្រុងរាពណ៍មានល្បិចខ្ពស់ក៏លែងឃើញព្រះទម្រង់ដែលពាក់នៅលើដៃនាងសីតាគឺចិញ្ចៀន
ចឹងគាត់ក៏បានបូតចិញ្ចៀនពីនាងសីតាគប់ត្រូវគល់ស្លាបរបស់គ្រុឌហើយឆេះធ្លាក់មកលើដីស្រស់ប្រកាច់នៅទីនោះទៅចឹងក្រុងរាពណ៍ក៏បានបន្តដំណើរយកនាងសីតាទៅកាន់នគរអលង្ការបានដោយសុវត្ថិភាពកន្លែងអំពីបរិយាក្រោយពេលដឹងស្មារតីក៏ដើររកនាងសីតាពេលមកដល់មុខបន្តិចក៏ជួបជាមួយនឹងបក្សីគ្រុឌហើយត្រូវបានគ្រុឌនិយាយសុំទោសបរិយាថាខ្ញុំខំអស់ពីលទ្ធភាពហើយតែប្រយុទ្ធមិនឈ្នះយៈទេឥឡូវបានព្រះនាងត្រូវបានយៈនោះចាប់យកទៅហើយខ្ញុំសុំទោសចឹងមុននឹងគ្រុឌនោះដាច់ចោលស្លាប់ដើម្បីជាកិច្ចតបស្នងសងគុណបរិយាក៏បានបាញ់ធ្នូសមួយគ្រាប់បញ្ជូនព្រលឹងរបស់បក្សីចតាយុឲ្យទៅចាប់ជាតិនៅឋានសួគ៌អញ្ចឹងកន្លែងនេះគេហៅថាលក្ខណៈទីទេពបរិយាឬទេវភាពដែលខ្ញុំពុំបានវែងមានច្រើនទេពីព្រោះការសង្ខេបនឹងកំណត់បាទជាបន្តទៀតបរិយាក៏ធ្វើដំណើរទៅមុខទៀតរួចក៏ជួបជាមួយនឹងសត្វកុកយើងដឹងហើយថាតាមជំនឿខ្មែរកុកគឺតំណាងឲ្យសត្វឧបទ្រពចង្រៃមាត់ស៊ីអំបិលស៊ីផុកកុកគ្រាន់តែឃើញបរិយាក៏ស្រែកបាទឌឺដងដាក់បរិយាថាបរិយាខ្លាំងប៉ុណ្ណឹងដែរប៉ុន្តែឲ្យគេលួចប្រពន្ធបានអាមកនៃនេះគឺគេចង់និយាយចឹងអញ្ចឹងពលៈដែលយល់កិច្ចការនោះក៏បានជេរទៅកុកវិញដើម្បីកុំឲ្យមានអពមង្គលនោះក៏បានជេរទៅកុកវិញដើម្បីបន្ទប់បង្អាក់ភាពចង្រៃរបស់កុកពេលនោះហើយទន្ទឹមនឹងនោះបរិយាក៏ខ្ញាល់យ៉ាងខ្លាំងបានលើកធ្នូសប្រុងនឹងសម្លាប់កុកនោះចោលដើម្បីកុំឲ្យសម្ដីរបស់កុកមានលេចលឺទៅដល់ខាងក្រៅក៏ប៉ុន្តែព្រាមនោះកុកក៏បានសំពះសំទោសពីបរិយាហើយបានធានាថានឹងទៅជួយធ្វើកិច្ចការជូនបរិយាដោយគ្រាន់តែហើក្រឡឹងកាត់នគរលង្កា3ជុំដើម្បីជាប្រណោឲ្យនគរនោះត្រូវคล้ายទៅជាផេះបាទជាកិច្ចបន្តទៀតពេលនោះបរិយាពលៈក៏បានចេញពីកុកហើយធ្វើដំណើរទៅមុខទៀតអញ្ចឹងគាត់ថាធ្វើដំណើរទៅមុខទៀតស្រាប់តែជួបយៈម្នាក់ឈ្មោះកំភ័ណ្ឌយៈនោះកំស្វែងរកបរិយាយូរហើយដើម្បីស៊ីសាច់បរិយាហើយនឹងមានជីវិតអមតៈក៏ប៉ុន្តែនៅពេលដែលវាស្ទុះប្រុងចាប់បរិយាស៊ីនោះកំភ័ណ្ឌក៏ត្រូវបានបរិយាបាញ់ធ្នូមកគ្រាប់ងាប់មួយរំពេចភ្លាមហើយបានគេចាប់ដើមស្រេះរឿងរ៉ាវបរិយាពលៈមួយរំលើដែលបែបនេះគេហៅថាឧបកថាវិធីដែលគេផ្អាកដំណើររឿងណាតួអង្គណាមួយទៅចាប់តួអង្គផ្សេងទៀតបាទអញ្ចឹងក្នុងខ្សែទី4ដដែលនិយាយអំពីព្រៃហេមពៀនឯនោះវិញមានស្ដេចក្របីម្នាក់មានស្ដេចក្របីមួយឈ្មោះហង្សារាជហើយតែអីគេដែលមានអំណាចផ្ដាច់ការព្រៃផ្សៃរាល់កូនក្របីដែលកើតមកឲ្យតែមូលត្រូវបានហង្សារាជសម្រាប់ចោលទាំងអស់ដោយទុកតែកូនណាដែលកើតមកញីដូច្នេះនៅព្រៃហេមពៀនទាំងមូលឈ្មោះមានតែហង្សារាជមួយក្រៅពីនឹងកូនចៅរបស់វាឲ្យតែញីសុទ្ធតែជាប្រពន្ធរបស់វាយកធ្វើប្រពន្ធទាំងអស់សម័យថ្ងៃមួយមានមេក្របីម្នាក់ឈ្មោះនាងសន្តគិរីកើតបានកូនឈ្មោលមួយហើយស្របពេលហ្នឹងក្របីកើតកូនច្រើនពេកអាមហង្សារាជដើរសម្លាប់មិនទាន់សភាពការអញ្ចឹងនាងសន្តគិរីមានបំណងចង់លាក់កូននឹងនៅក្នុងរូងភ្នំក៏ឆ្លៀតពេលដែលមហង្សារាជជាប់ដៃទៅសម្លាប់កូនក្របីផ្សេងនោះសន្តគិរីក៏នាំទូភីទៅលាក់ខ្លួនពួនអាត្មានៅក្នុងរូងភ្នំរួចហើយគាត់ឆ្លៀតទៅចុះអប់រំកូនណែនាំកូនឲ្យខំហាត់វិជ្ជាគុណឲ្យបានខ្លាំងពូកែមុននឹងឡើងគោកដើម្បីអង្វរឪពុកឲ្យទទួលស្គាល់អញ្ចឹងពេលហ្នឹងបាទទូភីក៏បានខិតខំហាត់វិជ្ជាគុណរហូតធំបិញវ័យទៅមានកម្លាំងខ្លាំងក្លាអាចវត្តដើមឈើរលំតិចទីអស់ដូច្នេះបាទម្ដាយរបស់ទូភីគាត់គិតថាកូនមានកម្លាំងខ្លាំងហើយដូចអញ្ចឹងក៏បានហៅកូនឲ្យឡើងគោកដើម្បីទៅអង្វរឪពុកឲ្យទទួលស្គាល់ទូភីក៏បានធ្វើតាមបណ្ដាំរបស់ម្ដាយហើយក៏ឡើងមកជួបមុខឪពុករួចសំពះអង្វរសូមឲ្យឪពុកទទួលស្គាល់ខ្លួនដែលជាកូនឈ្មោលប៉ុន្តែហង្សារាជមិនព្រមទទួលស្គាល់ជាដាច់ខាតពីព្រោះវានៅតែប្រកាន់គំនិតសម្រាប់ញីសម្រាប់ឈ្មោលដដែលដូច្នេះឆាកប្រយុទ្ធក៏កើតមានឡើងរវាងឪពុកនិងកូនបាទដែលប្រើពេលអស់យ៉ាងយូរទីបំផុតបាទ
ទូភីក៏ជ្រុលសម្រាប់ឪពុករបស់ខ្លួនបានដោយសារតែវាខ្លាំងណាស់អញ្ចឹងនៅពេលដែលឪពុកស្លាប់ទូភីស្រាប់តែរង្គោះរង្គើបាត់បង់សតិសម្បជញ្ញៈលែងនឹកគិតដល់អំពើល្អការអប់រំរបស់ម្ដាយទៀតហើយវាក៏ចាប់ផ្ដើមបន្តបេសកកម្មតាមឪពុកគឺស្លឹកឈើមិនជ្រុះមិនឆ្ងាយពីគល់បានតែវាបន្តបេសកកម្មតាមឪពុករបស់វាគឺវាយកម៉ែវាធ្វើប្រពន្ធហើយកូនក្របីដែលកើតមកឈ្មោះវាសម្រាប់ចោលទាំងអស់ដោយឪវាដែរទុកតែកូនក្របីដែលញីធ្វើជាប្រពន្ធវាហើយវាសាហាវព្រៃវែងណាស់សាហាវព្រៃផ្សៃជាងឪវាទៀតនៅត្រង់វាដើររករឿងគេគ្រប់ច្រកកុហកដើម្បីឲ្យគេនឹងខ្លាចបើគេមិនខ្លាចត្រូវវាសម្លាប់ដូចជារករឿងដល់នាងមនីមេខាឡាដែលជាទេពធីតារក្សាមហាសមុទ្រគង្គាដែលរករឿងដល់ឥសីបញ្ចលឹងដែលរករឿងដល់ឥសីយាមតៈក៏ប៉ុន្តែពួកគេមិនបានតបតទេគេចុះចាញ់ហើយទីបំផុតទូពីនេះក៏ទៅរករឿងដល់ស្ដេចស្វានៅនគរខាខិនបុរីឈ្មោះពេលីចឹងណាដែលសោយរៀននៅនគរខាខិនបុរីចឹងក្រុងពេលីបំបានចុះញោមនឹងការគម្រាមរបស់ក្របីទូភីនោះទេហើយពេលីក៏ស្អប់ណាស់អ្នកដែលសម្លាប់កូនឯងឈ្មោះយកតែញីធ្វើប្រពន្ធនោះចឹងពេលីក៏យល់ព្រមណាត់ប្រយុទ្ធគ្នាជាមួយនឹងទូភីដើម្បីយកឈ្នះចាញ់រៀងខ្លួនទីបំផុតស្ដេចស្វានៅនគរខាងខិនបុរីឈ្មោះក្រុងពេលីនិងស្ដេចក្របីនៅព្រៃហេមពានឈ្មោះទូភីក៏ប្រយុទ្ធគ្នានៅកណ្ដាលវាលអស់រយៈពេល7យប់7ថ្ងៃតែអត់ឈ្នះអត់ចាញ់អញ្ចឹងពេលហ្នឹងស្វាក៏កើតបញ្ញាវិញបានកើតទុកមិនសុខចិត្តបបួលទូភីទៅប្រយុទ្ធគ្នានៅក្នុងរូងភ្នំទៀតអញ្ចឹងក្របីព្រោះតែចង់ឈ្នះក៏ទៅក្នុងរូងភ្នំមុនប៉ុន្តែពេលហ្នឹងពេលីបានផ្ដាំទៅប្អូនប្រុសរបស់ខ្លួនឈ្មោះសុគ្រីពថាបើសិនជាក្នុងរូងភ្នំនោះពេលឃើញឈាមហូរមកពណ៌ខ្មៅបញ្ជាក់ថាក្របីជាអ្នកស្លាប់អញ្ចឹងប្អូនមិនបាច់នាំគ្នាធ្វើអ្វីទាំងអស់តែបើឃើញឈាមហូរចេញមកតាមរូងភ្នំពណ៌ក្រហមបញ្ជាក់ថាបងជាអ្នកស្លាប់ដូច្នេះបំណាច់នឹងបងស្លាប់អូនត្រូវនាំកងទ័ពទាំងអស់យកដុំថ្មសន្ធប់បិទមាត់រូងភ្នំនោះឲ្យជិតដើម្បីឲ្យក្របីថប់ដង្ហើមស្លាប់ជាមួយបងដែរផ្ដាំរួចរាល់គេការពារសាជាព្យាបាលនោះដែលផ្ដាំរួចរាល់ក្របីស្វាពេលីក៏បានចុះទៅរូងភ្នំដើម្បីប្រយុទ្ធជាមួយនឹងទូភីទីបំផុតស្វានិងក្របីប្រយុទ្ធគ្នាក្នុងរូងភ្នំនោះអស់រយៈពេលមួយសន្ទុះធំហើយដោយសារតែទីធ្លាចង្អៀតធ្វើឲ្យក្របីទូភីដូរកតាអត់រហ័សចឹងក្រុងពេលីក៏សម្លាប់ក្របីទូភីបានគ្រាន់តែសម្លាប់ក្របីទូភីបានយើងឃើញថាធ្វើឲ្យឈាមហូរស្រោបពុកផែនណែនពកធារហូតខ្លាយទៅជាស្ទឹងឈាមនៅក្នុងរូងភ្នំហ្នឹងហើយឈាមខ្លះមួយចំនួនដែលបានហូរចេញមកនោះតាមការពិតឈាមដែលកំពុងតែពណ៌ខ្មៅសោះក៏ប៉ុន្តែដោយសារតែការសម្លាប់ក្របីនេះធ្វើឲ្យនឹងជួយដល់ឋានលើពួកទេវៈទេវតាទាំងពួងក៏បានបាចការអបអរសាទរដល់ជ័យជំនះរបស់ក្រុងពេលីដែលអាចប្រយុទ្ធជាមួយក្របីនឹងបានដែលអាចសម្លាប់ក្របីនឹងបានអញ្ចឹងគេក៏បាចការអបអរសាទរទៅវាធ្លាក់ការនឹងធ្លាក់មកចំពេលឈាមកំពុងហូរចេញនោះធ្វើឲ្យឈាមពណ៌ខ្មៅរបស់ក្របីប្រែคล้ายទៅជាឈាមក្រហមដល់អញ្ចឹងអ្នកនៅមាត់រូងភ្នំនោះគឺសុគ្រីពនោះដែលជាប្អូននោះឃើញឈាមក្រហមក៏នឹកក្នុងចិត្តថាបងរបស់ខ្លួនប្រកាសជាស្លាប់ហើយអញ្ចឹងក៏អត់ត្រូវរកហេតុផលស្អីសោះនាំគ្នាបបួលកូនចៅហ្នឹងទៅយកដុំថ្មបិទសន្ធប់មាត់រូងហ្នឹងចិត្តអស់ទៅហើយសុគ្រីពក៏ធ្វើដំណើរទៅខាងខិនបុរីរៀបចំឡើងសោយរាជយ៉ាងស្រួលដោយមិនស្វែងវល់ដើររកសាកសពបងរបស់ខ្លួនផងនិយាយពីពេលីពេលនោះពេលសម្រាប់ក្របីហើយមិនអាចចាក់ចេញពីរូងភ្នំបានសោះដោយសារតែអូននៅខាងលើនោះបានយកដុំថ្មសន្ធប់បិទចិត្តអញ្ចឹងក៏ជីកលើសាកសពក្របីប្រៀបដូចជីកពោភ្លុងអញ្ចឹងស្រាប់តែវាមានបញ្ញាមួយទៀតកើតឡើងនឹកក្នុងចិត្តថាអាក្របីហើយការឯងនៅរស់គ្មាននរណាហ៊ានជាមួយឯងទេឯងពិតជាខ្លាំងមែនបើដូចនេះបើឯងខ្លាំងមែនសូមឲ្យជួយយើងឲ្យចាក់ចេញពីទីនេះបានយើងនឹងកាត់ក្បាលឯងប្រវែងឲ្យចំដុំថ្មសន្ធប់នោះឲ្យព្រាយសូមឲ្យឯងជួយយើងបើពិតជាមានបារមីអញ្ចឹងពេលីក៏បានយកប្រខាន់កាត់ក្បាលក្របីទូភីដែលងាប់ហើយនោះទៅសន្ធប់ទៅគប់ចំអាថ្មសន្ធប់ធ្លាយហើយក៏ហោះចេញមកទាំងកំហឹងឆាបឆេះ
មកដល់មកនគរដើម្បីមកធ្វើបាបអូនរបស់ខ្លួនឈាមក្របីដែលហូចចាក់ចេញពីរូងភ្នំធ្វើឲ្យហូបពីវាពីការស្រោចស្រពពេញអាស្រមរបស់ឥសីមគ្គតង់ឥសីមគ្គតង់បរគាត់នោះគាត់ក៏បានដាក់បណ្ដាសាថាបើពាលីហ៊ានចូលនៅក្នុងបរិវេណអាស្រមគាត់នឹងត្រូវស្លាប់រួចហើយក៏គាត់ដាក់បណ្ដាសាហើយបាននិយាយអំពីពាលីវិញពេលនោះក៏បានធ្វើដំណើរមកនគរទាំងកំផឹងហើយឃើញអូនរបស់ខ្លួនឡើងសោយរីទៀតក៏ដេញតាមសម្រាប់អូនឆាកប្រយុទ្ធក៏កើតមានឡើងរវាងបងប្អូននឹងកើតដោយពេលនេះមិននៅស្ដាប់ហេតុផលពីសុគ្រីពឡើយអញ្ចឹងទីបំផុតការប្រយុទ្ធនេះបានមួយសន្ទុះយើងឃើញក្រុមពេលនេះហោះទៅលើចាប់ជើងសុគ្រីពទាំងពីរជាប់ហើយប្រុងបោកឲ្យទុកនឹងភ្នំមគ្គតង់បរពតដែលជាកន្លែងឥសីនៅនោះបោកទុកនឹងភ្នំហ្នឹងប៉ុន្តែចៃដន្យនេះសុគ្រីពរួចក៏ធ្លាក់ទៅចូលក្នុងអាស្រមរបស់ឥសីមគ្គតង់បរពតហ្នឹងអញ្ចឹងពេលនោះក្រុមពេលនេះក៏ដេញតាមក៏ប៉ុន្តែពេលនេះត្រូវទុចងក់វិញដោយសារតែអត់ហ៊ានចូលព្រោះតែត្រូវបណ្ដាសារបស់ឥសីដែលធ្លាប់ដាក់បណ្ដាសាថាបើពេលនេះចូលបរិវេណនេះនឹងត្រូវស្លាប់ដូច្នេះពេលនេះក៏បណ្ដោយឲ្យប្អូននៅទីនោះទៅហើយក៏មករៀបចំនគរឡើងវិញតែម្ដងនិយាយពីសុគ្រីពពេលនោះគាត់តូចចិត្តគិតតែពីអង្គុយយំរហូតទឹកភ្នែកគាត់คล้ายជាទឹកជ្រោះដល់សពថ្ងៃអញ្ចឹងទឹកជ្រោះនៅតាមភ្នំគឺជាទឹកភ្នែករបស់ស្វាហ្នឹងដែលយំបាទដូច្នេះបាទអញ្ចឹងពេលហ្នឹងសុគ្រីពកំសត់ណាស់គ្មាននរណាមកជួយកំដរទេគឺមានតែក្មួយរបស់ខ្លួនម្នាក់ឈ្មោះហនុមានដែលមកពីព្រៃភ្នំកន្ទលីហើយមកជួយគាំទ្រមាររបស់ខ្លួននៅទីនោះបាទចប់ដោយសង្ខេបរឿងនេះឧបត្ថម្ភកម្មវិធីធំដោយភេសជ្ជៈខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបាទ